ការរៀបចំស្រ័យបុះនេះខែរ៉មតនៅសេតវិមានរបស់ប្រធានាធិបតីសហរដ្ឋអាមេរិកលោកជូបៃដិនត្រូវបានលុបចោលភ្លាមៗបន្ទាប់ពីមានការបដិសេធមិនចូលរួម សេតវិមានប្រធានាធិបតីសហរដ្ឋអាមេរិកលោកជូបៃដិនប្រកាសលុបចោលកម្មវិធីស្រ័យបុះនៃខែរ៉មតនបន្ទាប់ពីជនជាតិអាមេរិកាំងមូស្លីមជាច្រើនអ្នកបដិសេធការអញ្ជើញរបស់លោកប្រធានាធិបតីជូបៃដិនសម្រាប់សង្គ្រាមអ៊ីស្រាអែលនៅតំបន់ហ្គាហ្សាលោកអ៊ីនវ៉ាតអាហ្មាត់មីតឆែលនាយករងនៃក្រុមប្រឹក្សាទំនាក់ទំនងអាមេរិកអ៊ីស្លាមបានឲ្យដឹងថាព្រឹត្តិការណ៍នេះត្រូវបានផ្អាក ដោយសារតែមនុស្សជាច្រើនជ្រើសរើសមិនចូលរួមរួមទាំងអ្នកដែលអញ្ជើញដែលបានយល់ព្រមទៅចូលរួមដំបងហើយនោះក៏ប្រែចិត្តមិនទៅចូលរួមស្រ័យបោះវិញផងដែរនេះបើយោងតាមការចុះផ្សាយនៅលើគេហទំព័រ Al Jazeera នៅថ្ងៃទី2ខែមេសាឆ្នាំ2024លោកអ៊ីនវ៉ាតអាហ្មាត់មីតឆែលប្រាប់សារព័ត៌មាន Al Jazeera ថាសហគមន៍មូស្លីមអាមេរិកនិយាយតាំងពីដើមរៀងមកហើយថាវានឹងមិនអាចទទួលយកបាន ទាំងស្រុងនោះទេសម្រាប់យើងក្នុងការទៅចូលរួមស្រ័យបួសនៅសេតវិមានរបស់ប្រធានាធិបតីសហរដ្ឋអាមេរិកខណៈដែលរដ្ឋាភិបាលអ៊ីស្រាអែលបន្តសម្លាប់ប្រជាជនប៉ាឡេស្ទីននៅតំបន់ហ្គាហ្សាគូរំលឹកផងដែរថាការស្រ័យបួសត្រូវបានលុបចោលនេះ គូបញ្ជាអំពីការតស៊ូរបស់លោកប្រធានាធិបតីសហរដ្ឋអាមេរិកលោកជូបៃដិនក្នុងការទប់ស្កាត់កំហឹងដែលកំពុងកើតឡើងនៅក្នុងសហគមន៍អារ៉ាប់និងមូស្លីមរបស់សហរដ្ឋអាមេរិកជុំវិញការគ្រប់គ្រងដីឥតលក្ខខណ្ឌរបស់លោកជូបៃដិនសម្រាប់ប្រដ្ឋាភិបាលអ៊ីស្រាអែលតើលោកអ្នកចង់បានគម្រោងដីឡូចំការដែលមិនកប់ដាំទុនចោលថែមទាំងជួយរកចំណូលជូនលោកអ្នកជារៀងរាល់រដូវរយៈពេល5ឆ្នាំពេញដែរឬទេក្រុមហ៊ុន ម៉ាកាឡែនសូមណែនាំគម្រោងរយៈហ្វាមចំការចេកអំបងលឿងដែលមានពុះជាលោចំការចេកអំបងលឿងក្នុងទំហំតូចធំខណៈដែលចំណាយលុយទិញដីតែម្ដងលោកអ្នកនឹងទទួលបានកម្មសិទ្ធិនៅលើដីមានដំណាំចេកអំបងលឿងស្រាប់ពិសេសធានាលើការថែទាំជូនតាមបច្ចេកទេសស្តង់ដារនាំចេញហើយនៅពេលដែលបានផលផ្លែខាងក្រុមហ៊ុនមានកុងត្រាទទួលទិញវិញទាំងអស់នៅក្នុងតម្លៃពិសេសសម្រាប់នាំចេញទៅប្រទេសចិននិងប្រទេសជាដៃគូជាច្រើនផ្សេងទៀតផងដែរនៅចាំអីទៀ
4%សាលារៀនដារុលគូអានឯកទេសអប់រំប្រកបដោយគុណភាពផ្នែកជំនាញភាសាអារ៉ាប់ទន្ទេញចាំមាត់និងកសាងធនធានមនុស្សឲ្យក្លាយជាអ្នកដឹកនាំ